ខ្ញុំសូមជម្រាបសួរប្រិមិត្តទូរទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់ការផ្សាយរបស់នាយកទីផ្សារការងារនិងមុខរបរនាថ្ងៃនេះនាយកទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនិងការងារនៃគណៈកម្មាធិការជាតិបណ្ដុំបណ្ដាលសូមនាំមកជូនលោកអ្នកនៅមេតិការព័ត៌មានសំខាន់ៗដែលមានមេតិការដូចតទៅនេះ1. បទយកាសស្ដី2ឱកាសទទួលបានការងារធ្វើនិងប្រាក់ចំណូលសមរម្យនិងការអភិវឌ្ឍជំនាញកសិកម្មនៅក្នុងក្រុមហ៊ុនអិនត្រីបៃតង 2. ព័ត៌មានជ្រើសរើសបុគ្គលិកសំខាន់ៗនៅក្នុងប្រទេសនាសប្ដាហ៍នេះជាកិច្ចបន្តទៅទៀតនេះសូមប្រិមិត្តទូរទស្សនិកជនតាមដានទស្សនាកម្មវិធីរបស់យើងខ្ញុំដូចតទៅការអនុវត្តនូវគោលនយោបាយឈ្នះឈ្នះក្រោមគំនិតផ្ដួចផ្ដើមដ៏ឆ្លៀវវៃនិងប្រកបដោយកិត្តិមនិតដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាននាំមកនូវសន្តិភាពពេញលេញនិងស្ថិរភាពនយោបាយដែលមិនធ្លាប់មានពីមុនមកកត្តានេះរួមផ្សំជាមួយការអនុវត្តគោលនយោបាយស្ដារនិងអភិវឌ្ឍជាតិដ៏ត្រឹមត្រូវបាននាំឲ្យមានការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងការកាត់បន្ថយភាពក្រីក្រគួរឲ្យកត់សម្គាល់នៅកម្ពុជានៅក្នុងរយៈពេលមួយទសវត្សរ៍ចុងក្រោយនេះបច្ចុប្បន្ននេះរាជរដ្ឋាភិបាលកម្ពុជាកំពុងខិតខំបន្តក្នុងការអនុវត្តកែតម្រង់ស៊ីជម្រៅគ្រប់វិស័យសម្ដៅបង្កបរិយាកាសកាន់តែប្រសើរសម្រាប់ការវិនិយោគនិងការលើកកម្ពស់វិស័យឯកជនជាពិសេសការបង្កើតឲ្យមានយន្តការវេទិការដ្ឋាភិបាលវិស័យឯកជនបានបើកទូលាយឲ្យមានការពិភាក្សាផ្លាស់ប្ដូរយោបល់រវាងរដ្ឋាភិបាលនិងផ្នែកឯកជនដើម្បីដោះស្រាយបញ្ហាប្រឈមនានានៅក្នុងការអភិវឌ្ឍវិស័យឯកជននិងសង្គមសេដ្ឋកិច្ចនៅកម្ពុជាការរីកដុះដាលនៃវិស័យឧស្សាហកម្មក្នុងស្រុកបាននឹងកំពុងដើរតួនាទីយ៉ាងសំខាន់នៅក្នុងការចូលរួមចំណែកបង្កើតឱកាសការងារនិងជំរុញកំណើនឥតឈប់ឈរជាក់ស្ដែងតាមរយៈទិន្នន័យជំរុញសហគ្រាសកម្ពុជានៃឆ្នាំ2014នេះដែលទើបចេញផ្សព្វផ្សាយដោយក្រសួងផែនការនិងអង្គការចៃការបានបង្ហាញថានៅកម្ពុជានាពេលបច្ចុប្បន្នមានសហគ្រាសទាំងតូចទាំងធំចំនួន 514,278 នៅទូទាំងប្រទេសដោយមានការកើនឡើង 11% ធៀបនឹងឆ្នាំ2011ដែលមានចំនួនសហគ្រាសប្រមាណ 55,134 កន្លែងក្នុងចំណោមការវិនិយោគទាំងនោះវិនិយោគទុនក្នុងស្រុកក៏បាននឹងកំពុងដើរតួនាទីយ៉ាងសំខាន់នៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចជាពិសេសការកាត់បន្ថយភាពក្រីក្រតាមរយៈការបង្កើតនូវការងារក្នុងស្រុកជាច្រើនដល់អ្នកស្វែងរកការងារធ្វើទូទៅជាក់ស្ដែងក្រុមហ៊ុនអិនត្រីបេតុងដែលត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2010បាននឹងកំពុងផ្តល់នូវឱកាសការងារនិងការអភិវឌ្ឍជំនាញកសិកម្មជាច្រើនដល់ប្រជាជនកម្ពុជាក្រុមហ៊ុនអិនត្រីបៃតងគឺជាក្រុមហ៊ុនដែលដាក់ទុនវិនិយោគលើវិស័យកសិកម្មដែលមិនមានប្រើប្រាស់នៅជីគីមីនិងគុតគង់នៅគ្រប់ពូជកសិកម្មជាច្រើនប្រភេទប្រមាណ50មុខជាពិសេសនៅឆ្នាំ2014កន្លងទៅនេះក្រុមហ៊ុនបានបង្កើតនៅកសិដ្ឋានដាំបន្លែដែលមិនប្រើប្រាស់ជីគីមីដែលមានទីតាំងស្ថិតនៅក្នុងស្រុកស្រែអំបិលខេត្តកកុងលើផ្ទៃដីចំនួន86ហិកតាដើម្បីបង្ហាញអំពីគំរូនៃការដាំដុះបន្លែជាលក្ខណៈធម្មជាតិយើងហងៃមានបន្លែដែលនាំចូលពីបរទេសនេះច្រើនហើយច្រើនហ្នឹង
លើទីច្រើនហ្នឹងគឺមានបែបជាសារជាតិគីមីក៏ច្រើនដែលអាចប៉ះពាល់ដល់សុខភាពគូគិតថាគួរតែយើងគិតនាំគ្នាទាំងអស់គ្នាហ្នឹងគិតឡើងវិញតែយើងធ្វើម៉េចដើម្បីឲ្យបានហូបបន្លែដែលមានជាតិគីមីហ្នឹងអញ្ចឹងគូគិតថាទី1ត្រូវបញ្ចូលរឿងគ្រាប់ពូជទៅមុនចា៎គ្រាប់ពូជវាជួយឲ្យគាត់ឃើញជាក់ស្ដែងគ្រាប់ពូជយើងឲ្យកសិករដាំឬក៏យើងដាំគាត់មើលដោយប្រៀបធៀបគ្រាប់ពូជយើងនិងគ្រាប់ពូជគាត់គ្រាប់ពូជដែលយើងយកមកវាល្អអញ្ចឹងទៅគាត់ជឿជាក់លើគ្រាប់ពូជយើងចា៎តែបន្ទាប់ពីគ្រាប់ពូជមកយើងជួយផ្ដល់បច្ចេកទេសយើងផ្ដល់របៀបធ្វើជីអីបន្ថែមទៀតដល់បន្ទាប់ពីពូជហើយយើងត្រូវគិតខាងយើងទាំងអស់គ្នានឹងខាងខ្ញុំនៅសហការីគិតថាយើងត្រូវណែនាំប្រជាកសិករនឹងឲ្យគាត់ដាំនៅតាមភូមិដាំនៅតាមស្រុកដាំនៅតាមផ្ទះហើយអ្នកទីក្រុងទៅដាំនៅតាមជីដបងនៅដាំតាមមុខអូហ្វីសនៅដាំលើដបូលដាំអីទាំងអស់ហ្នឹងក៏ប៉ុន្តែដើម្បីឈានទៅដល់នោះកើតទោះតែយើងមានកសិដ្ឋានមួយដើម្បីបង្ហាញគាត់ថាយើងដាំមែនយើងមែនគ្រាន់តែនិយាយហើយយើងនាំគ្នាធ្វើហៅថាដុតដៃដុតជើងធ្វើទាំងអស់គ្នាទៅដើម្បីយកកន្លែងហ្នឹងជាកន្លែងគំរូមួយគំរូទី1គឺថាមើលដីមើលដីនេះបើយើងឲ្យអ្នកខាងស្រុកទលេគាត់មកមើលក៏ខាងកំពង់ចាមហ្នឹងអីគាត់ថាដីនេះដាំអត់កើតទេចាចាអញ្ចឹងយើងចង់បង្ហាញគាត់ថាដីស្រុកខ្មែរភាគច្រើនលឹះលុបហើយកន្លែងណាក៏ដាំបានដែរឲ្យតែយើងចេះកែប្រែដីដីដែលខ្សាច់អញ្ចឹងក៏យើងអាចធ្វើជីកំប៉ុស្តធ្វើអីអញ្ចឹងទៅយើងដាំបានទី2គំរូមួយទៀតយើងបង្ហាញពីសំណង់របស់យើងយើងអត់ធ្វើពីដែកឬក៏ធ្វើពីឈើបណិតអីទេយើងធ្វើធម្មតាមានឫស្សីមានស្លឹកដូងទៅអីហ្នឹងទៅដើម្បីបញ្ជាក់ប្រកបថាគាត់ចង់ធ្វើតាមហ្នឹងគឺធ្វើបានធ្លៀមដោយសារតែចំណាយមិនច្រើនហើយគំរូទី3ទៀតពាក់ព័ន្ធនឹងជីជីគឺថាយើងបង្ហាញគាត់ថាជីនៅជុំវិញផ្ទះគាត់កន្លែងណាក៏មានជីដែរដើមទៀងខែតស្លឹកឈើស្លឹកព្រៃយើងមកធ្វើជីកំប៉ុស្តទៅនេះហើយបើខែដែលច្រូតស្រូវហើយយើងសម្បូរកន្ទក់តើបងអីទិញអាចមានមកយើងអាចធ្វើជាជីបែបជប៉ុនបានកែបូកាជីនេះពេលបច្ចុប្បន្នផលិតផលបន្លែនិងផ្លែឈើរបស់ក្រុមហ៊ុនអន្ត្រីបៃតងកំពុងទទួលបាននូវការគាំទ្រពីសំណាក់ប្រជាជនខ្មែរទូទៅដោយសារគុណភាពនៃបន្លែសរីរាង្គធម្មជាតិផលិតផលបន្លែនិងផ្លែឈើរបស់ចំការនៃក្រុមហ៊ុនអន្ត្រីបៃតងត្រូវបានផ្គត់ផ្គង់ឲ្យអង្គការសេដានិង Japan Farm និងត្រូវបានដាក់លក់នៅតាមផ្សារទំនើបនានានៅក្នុងរាជធានីភ្នំពេញដូចជាផ្សារទំនើប Aeon ជាដើមចំការនេះជាពីមុនមកជាប្រៃទេបាទឲ្យខាងក្រុមហ៊ុនខ្ញុំសម្រាប់ចំការយកទីនេះធ្វើចំការគឺទីមួយគោលបំណងគឺចង់ផ្គត់ផ្គង់បន្លែដែលគ្មានជាតិគីមីនៅជូននៅប្រជាជនយើងស្រុកខ្មែរនោះបានពិសាបាទពីព្រោះឥឡូវបន្លែដែលមានជាតិគីមីវាហូរចូលពីម្ដងទៀតខាងនេះច្រើនទី2ជួយឲ្យកសិករនៅក្នុងចំការហ្នឹងឲ្យពិសេសប្រជាជននៅក្នុងភូមិហ្នឹងកាត់បន្ថយគាត់កុំឲ្យទៅធ្វើការនៅថ្ងៃបាទហើយគោលបំណងយើងចង់ឲ្យគាត់ចេះខាងបច្ចេកទេសក្នុងការដាំដុះបន្លែដែលគ្មានជាតិគីមីពេលដែលគាត់ចូលមកដំបូងពួកខ្ញុំមានការបង្ហាត់បង្រៀនគាត់ពីរបៀបធ្វើជីពីរបៀបដាំដុះហែតមហើយនឹងបណ្ដុះកូនតិចជនរបស់ខ្ញុំគឺខាងមានទេដាក់មានខាងជប៉ុនប៉ាមបាទហើយគាត់លក់ទៅខាងផ្សារអេអនផ្សារលាក់គីថៃហួតហើយនឹងបណ្ដារេស្តូរ៉ង់ផ្សេងផ្សេងប
លើពីនេះក្រុមហ៊ុនអន្ត្រីបេតុងក៏បាននឹងកំពុងផ្ដល់នូវឱកាសការងារប្រាក់ចំណូលសមរម្យនិងជាពិសេសអភិវឌ្ឍជំនាញកសិកម្មដោយប្រើប្រាស់តែជីធម្មជាតិដល់ប្រជាជនទូទៅជាពិសេសប្រជាជនដែលរស់នៅក្បែរតំបន់នោះនាពេលបច្ចុប្បន្នក្រុមហ៊ុនអន្ត្រីបេតុងមានបុគ្គលិកសរុបប្រមាណជាង50នាក់ដោយ33នាក់កំពុងធ្វើការនៅក្នុងចំការបន្លែនិងផ្លែឈើដោយបែងចែកជាជំនាញការងារផ្សេងផ្សេងគ្នាដូចជាផ្នែកធ្វើជីដាំបន្លែថែទាំនិងផ្នែកប្រមូលផលជាដើមយើងចែកជាច្រើនក្រុមក្រុមមួយនោះគឺក្រុមខាងកោះពូជដើម្បីទៅបង្ហាត់បង្ហាញពីពលរដ្ឋថាដាំយ៉ាងម៉េចអីយ៉ាងម៉េចដើម្បីបានផលជាហើយក្រុមទី2ហ្នឹងយើងចុះទៅជនបទដើម្បីស្រង់ប្រជាជនណាមានផលិតមានចង់មានបន្លែផ្សេងផ្សេងហើយនឹងបង្ហាត់បង្ហាញគាត់ដាំទៀតដើម្បីយើងទៅយកមកហើយមកក្រុមទៀតហ្នឹងគឺយើងចុះទៅពង្រៀនឬក៏បញ្ចូលអំពីបន្លែនឹងសុខភាពបន្លែនឹងការអប់រំអីអីអញ្ចឹងគឺមានមួយក្រុមទៀតដែរហើយមួយក្រុមទៀតគឺក្រុមកំពុងទៅធ្វើរៀបចំប្រព័ន្ធគ្រប់គ្រងបន្លែពីជនបទជាមួយនឹងការតម្រូវការនៅទីក្រុងដើម្បីយើងធ្វើជាលក្ខណៈបញ្ជូនទៅដល់ផ្ទះអញ្ចឹងយើងមានហើយនឹងក្រុមមួយទៀតនៅតាមកសិដ្ឋាននៅនេះឬក៏នៅពេញនេះអីអញ្ចឹងតាមបោះដែរអត់ទៅពីពីអញ្ចឹងនេះមករៀននិយាយលក្ខណៈខ្ញុំមករៀនមកអីផងដើម្បីឲ្យក្រោយបានជំនាញនឹងឲ្យច្បាស់តាមទៀតដើម្បីយើងទៅវិញយើងនឹងអនុវត្តពីធម្មជាតិហ្នឹងផ្ទះយើងចិត្តការងារហ្នឹងឲ្យមានដល់ខ្ញុំណាអូខ្ញុំចេះឲ្យខ្ញុំខ្លាំងហើយបាញ់ទៅតាមថាឆ្ងាយហើយយើងបានធ្វើការជិតហ្នឹងវាងាយស្រួលយើងទៅមកមានមើលកូនយើងពីអ្នកប្រជាពលអញ្ចឹងបាញ់ចាំទៅឆ្ងាយឆ្លងកាត់តាមហេតុផលជាក់ស្ដែងនៃការបង្កើតឱកាសការងារដ៏ច្រើនតាមរយៈការវិនិយោគគ្រប់ប្រភេទទាំងក្នុងស្រុកនិងពីបរទេសគឺជាការដាស់តឿនស្មារតីដល់បុគ្គលិកដែលមានជំនាញកម្លាំងពលកម្មនិងអ្នកស្វែងរកការងារធ្វើទាំងអស់ឲ្យមានការខិតខំប្រឹងប្រែងថែមទៀតនិងពិចារណាឲ្យបានល្អិតល្អន់ជាទីបំផុតចំពោះការចាប់យកឱកាសការងារក្នុងស្រុកនិងជៀសវាងជាដាច់ខាតនៃការធ្វើចំណាក់ស្រុកដោយខុសច្បាប់ទៅធ្វើការនៅក្រៅប្រទេសហើយនេះសិស្សនិស្សិតអ្នកស្វែងរកការងារធ្វើនិយោជកព្រមទាំងប្រជាពលរដ្ឋកម្ពុជាទាំងអស់ដែលកំពុងស្វែងរកការងារធ្វើនិងត្រូវការជ្រើសរើសកម្លាំងពលកម្មអាចទទួលបានសេវាការងារដែលផ្ដល់ជូនដោយរដ្ឋាភិបាលតាមលេខទូរស័ព្ទ016 78 6655ឬគេហទំព័ររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារ www.nea.gov.kh ដោយងាយស្រួលជាកិច្ចបន្តនាងខ្ញុំសូមជម្រាបជូននៅព័ត៌មានជ្រើសរើសបុគ្គលិករបស់ក្រុមហ៊ុននិងរោងចក្រសំខាន់ៗនៅក្នុងប្រទេសនាសប្តាហ៍នេះដំណឹងជ្រើសរើសបុគ្គលិកក្រុមហ៊ុន Lysian Cambodia Corporation ជាក្រុមហ៊ុនជប៉ុនដែលបានបើកដំណើរការនៅក្នុងប្រទេសកម្ពុជាលើវិស័យកាត់ដេរសម្លៀកបំពាក់ខាងក្នុងរបស់ស្ត្រីត្រូវការជ្រើសរើសកម្មការិនីជាច្រើនអ្នកជាបន្ទាន់លក្ខខណ្ឌនៃការជ្រើសរើសកម្មការិនីត្រូវមានអាយុចាប់ពី18ឆ្នាំដល់30ឆ្នាំមានកាយសម្បទារឹងមាំនិងមានភាពអត់ធ្មត់លើការងារ
ក្រុមហ៊ុននឹងផ្ដល់ជូននៅប្រាក់ខែចាប់ពី128ដុល្លារផ្ដល់ជូននៅបន្ទប់ស្នាក់នៅដោយមិនគិតថ្លៃផ្ដល់ជូននៅអាហារពីរពេលគឺពេលព្រឹកនិងពេលថ្ងៃត្រង់ផ្ដល់ប្រាក់លើកទឹកចិត្តបន្ថែមតាមលទ្ធផលការងារសម្រេចបានមានការធានារ៉ាប់រងលើគ្រោះថ្នាក់ការងារបបៃខនារីមានចំណាប់អារម្មណ៍សូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ0767866555ក្រុមហ៊ុន Sunwest Cambodia Co Ltd គឺជារោងចក្រជប៉ុនដំឡើងសម្ភារៈអគ្គិសនីត្រូវការជ្រើសរើសកម្មការិនីជាច្រើនអ្នកជាបន្ទាន់លក្ខខណ្ឌនៃការជ្រើសរើសកម្មការិនីត្រូវមានអាយុចាប់ពី18ឆ្នាំដល់28ឆ្នាំមានអត្តសញ្ញាណប័ណ្ណឬលិខិតមានតម្លៃស្មើក្រុមហ៊ុននឹងផ្ដល់ជូននៅប្រាក់ខែគោល128ដុល្លារផ្ដល់ជូននៅប្រាក់ថ្លៃអាហារ2000រៀលក្នុងមួយថ្ងៃផ្ដល់ជូននៅអាហារសម្រន់ជារៀងរាល់ថ្ងៃសម្រាប់កម្មករកម្មការិនីទាំងអស់បើបេក្ខនារីមានចំណាប់អារម្មណ៍សូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ016786655លើសពីនេះទៅទៀតនៅក្នុងសប្តាហ៍នេះទីភ្នាក់ងារជាតិមុខរបរនឹងការងារបានប្រមូលនិងផ្សព្វផ្សាយនៅព័ត៌មានជ្រើសរើសបុគ្គលិកគ្រប់ប្រភេទជាច្រើនកន្លែងបន្ថែមទៀតអាស្រ័យហេតុនេះប្រជាពលរដ្ឋដែលកំពុងតែស្វែងរកការងារធ្វើអាចទំនាក់ទំនងមកកាន់មជ្ឈមណ្ឌលការងារដែលស្ថិតនៅរាជធានីភ្នំពេញទូរស័ព្ទលេខ016786655ខេត្តសៀមរាបទូរស័ព្ទលេខ016536655ខេត្តបាត់ដំបងទូរស័ព្ទលេខ016926665ខេត្តកំពតទូរស័ព្ទលេខ06506665ខេត្តស្វាយរៀងទូរស័ព្ទលេខ06646665ខេត្តកំពង់ចាមទូរស័ព្ទលេខ06656665ខេត្តតាកែវទូរស័ព្ទលេខ06676665ឬចូលមើលគេហទំព័រដែលមានអាសយដ្ឋាន www.nea.gov.kh សូមជម្រាបជូនដំណឹងទៅដល់ទូរទស្សនិកជនផងដែរថាកម្មវិធីរបស់យើងក៏មានផ្សព្វផ្សាយឡើងវិញនៅក្នុងគេហទំព័ររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារនិងគេហទំព័ររបស់អង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រី www.ocm.gov.kh ផងដែរញញខ្ញុំសូមអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកនីតិទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារនៃគណៈកម្មាធិការជាតិបណ្ដុំបណ្ដាលនិងវិលមកជួបប្រិមត្តទូរទស្សនិកជនសាជាថ្មីម្ដងទៀតតាមពេលវេលានិងម៉ោងដដែលសម្រាប់ពេលនេះញញខ្ញុំសូមអរគុណសូមជម្រាបលាមិនតូចចិត្តទេឃើញគេណាមីតម្លៃ